ស្ដាប់ឲ្យមែនទេពេលយើងទៅធ្វើសង់ផ្ទះសង់អាគារក៏ដែរកន្លែងខ្លះវាស្រួលជាងកន្លែងខ្លះតើយើងកុំនិយាយឲ្យស្រួលយើងនិយាយរឿងបាក់វិញកន្លែងនេះបើនិយាយថាលំបាកបាក់ស្អីប្រៀបធៀបនឹងការថាផ្សេងទៀតបញ្ហាដូចជាអត់មានលំបាកហ្នឹងសង់សោះមានលំបាកតែដល់តែគាត់ថានេះថាគប់ហើយសំរិទ្ធសម្រាប់យឺតសម្រាប់យឺតដោយសារតែខាងបណ្ដៃគាត់ប្រងគាត់អត់សូវមានបច្ច័យដើម្បីទិញតែចង់ចង់បន្ទោសព្រះអង្គណាអត់និយាយពីកាយហាជាក់ស្ដែងអញ្ចឹងបាទអាយដកអត់ទេត្រូវនិយាយនេះត្រូវមែនទែនហើយត្រូវគ្នាហ្មងមកអញ្ចឹងហើយមកខ្ញុំមកបាទមកខ្ញុំមកហ្នឹងគឺក្នុងខ្ញុំគិតរឿងហ្នឹងហ្មងខ្ញុំដឹងថាវាអញ្ចឹងហើយមកហ្នឹងដើម្បីបានរុកថតហ្នឹងដើម្បីយកទៅសពផ្សាយពាណិជ្ជកម្មហើយដើម្បីកុំឲ្យរអ៊ូទៀតអរេគឺកិច្ចការនេះប្រវត្តិសាស្ត្រអរគ្នានឹងត្រូវដឹងហើយយើងចូលរួមទាំងអស់គ្នាហ្នឹងបាទតង់រូបនេះមានព្រេងម្លេះហើយយើងចូលរួមជាការងារមែនប៉ុន្តែជាទឹកចិត្តជាអីហ្នឹងយើងកសាងអនាគតក្មេងណាមិនធម្មតាទេណាហើយខ្ញុំមិនជួបពួកនិស្សិតជិតទេមួយគួយតែជាក្មេងស្រីថាសម្ដាងមែនទែនចំពោះក្រុមគ្រួសារមួយចំនួនដែលបើអត់មានសកលវិទ្យាល័យនេះក្មួយស្រីនោះមានប្រកែអីទាំងអស់ប៉ុន្តែឪពុកម្ដាយអាណាស្ដាច់ចិត្តតើឲ្យបញ្ជូនកូនទៅឆ្ងាយវិភ្នែកមើលតាំងពីកូនង៉ែតបាទពេលធំឲ្យទៅរៀននៅឆ្ងាយអត់ទេនេះអនាគតបិទទ្វារដោយសារសកលវិទ្យាល័យនេះក្មេងស្រីមួយចំនួនមានអាចមានអនាគតប្រៀបធៀបពីមានសកលវិទ្យាល័យអត់ដូច្នេះកិច្ចការនេះធំធំមែនទែនមកវាខុសគ្នាពីអ្នកអរគ្នាសួរយល់ទេណាពីគ្រួសារដែលនៅទីក្រុងយើងតាមពេញចុះឲ្យតែមានលុយបញ្ជូនកូនទៅរៀនបានអត់មានបារម្ភអីទាំងអស់ផ្ទះក៏មានស្នាក់នៅអត់បារម្ភបារម្ភមកពួកគេទាំងឯងឈឺស្កាត់មានតាមមើលតើមានស្កលវិទ្យាល័យនៅចិត្តនេះគឺជួយច្រើនណាជួយមែនទែនមកតោះបងខ្ញុំអត់មានអីជូនទេណាក្រៅពីការលើកទឹកឲ្យជាអរគុណហ្នឹងគឺចែកនេះទៅមានមិញមានអ្នកទៅអរទិញទឹកអីហ្នឹងបានទឹកទៅបានពូតទៀតណាទៅកាច់ពីការមកណាណាអរគុណហើយបានជួយការចូលរួមសូមជួយអាចដកប៉ះដែរតែពីមុនក្រុមហ៊ុនមកការលោកលេងហ៊ានមកការឯងដោយសារតែកថាយើងជួនគាត់អត់ទៀងទាត់អញ្ចឹងហើយបានថាយកខាងអេនជីញ៉ឺម្នាក់ខាងជាងបើកប្រចាំថ្ងៃយល់កម្មការបើកប្រចាំមានអីធ្វើនឹងមានអីចាំមានថាជួនកាមានដៃមកតអញ្ចឹងទិញដៃមកតយកឲ្យជាងធ្វើទៅកុំអុយថាកុំអុយឈប់កុំអុយសម្រាអីចឹងទៅមាន2តោនទិញ2តោនអញ្ចឹងទៅមាន3តោនទិញ3តោនអញ្ចឹងទៅចឹងព្រោះអញ្ចឹងហើយបើនៅនេះនៅតែជើងតាំងតើយើងរួចជើងតាំងនេះថាដៃ10តោនទៀតណាដៃ10តោនទៀតគឺយើងរួចជើងចានតាំង10តោនទៀតឥឡូវខ្វះដៃ10តោនបាទបាទអានេះ10តោនគឺរួចមួយជើងតាំងជើងតាំងជើងចុះឯងជើងតាំងរួច
ពត់ជើងកាំងហើយចាក់កសលុបដីលុបដីហើយធ្វើធ្នឹមវិញដែរនោះធ្វើមកចាក់សងអូខេដៃ10តោន10តោនហ្នឹងតើប្រាប់គេតសៃប៉ុន្មានអីប៉ុន្មានបានបានមែនយើងប្រើ20លីនិង16លី14លីនឹងមួយហើយស៊ីម៉ង់ប៉ុន្មានក៏យកដែរស៊ីម៉ង់យើងតែងទីបេតុងអូយើងទិញបេតុងបាញ់ពីក្រុមហ៊ុនឡានមកបាញ់មកបាញ់ទៅប៉ុន្តែបាញ់ពីបេតុងនេះយើងអាចលេដៃបានទេព្រោះសារតែមានសងណាកម្លាំងប៉ុន្មានអញ្ចឹងហើយមកអរនេះក្រុមហ៊ុនណាក្រុមហ៊ុនយើងច្រឡាត់ឬសាត់អត់ទេអាបេតុងហ្នឹងបេតុងចង្កាយើងហៅណាក្រុមហ៊ុននេះក្រុមហ៊ុនអញ្ចឹងផ្សេងនេះឈ្មោះអីក្រុមហ៊ុនអត់ទេយើងចាក់អដងថៃយើងបាទអដងថៃយើងថៃយើងខ្ញុំអត់ដឹងខ្ញុំដឹងថាមានស៊ីប៉ខ្ញុំដឹងថាមានអីអញ្ចឹងប៉ុណ្ណាទីកោលេចទីយ៉ាអ្នកអ្នកមូលដ្ឋានអូខេនេះអាចជា10 10ជើងអត់ណា53ជើងតាណាហើយជាអស់ប្រហែលគីបទៀត53ជើងតាហ្នឹងមើលគិតទៅថាជាតូន60 70គីបទៀតណា70គីបទៀត70គីប70គីបទៅអស់គ្រប់ជើងតាគ្រប់ជើងតាអូខេអញ្ចឹងស៊ីម៉ង់70គីបទៀតដៃ10តោនទៀតរួចជើងតាអស់បានរួចជើងតាទៅធូរអាយដាមយកពួកលប់ដៃលប់ដៃចឹងតែមិនបញ្ហាមួយទៀតអត់មកថាតាថាឡើយមកវាចូលឃ្លៀងដែរបើសិនជាឃ្លៀងខាងខ្ញុំពិបាកធ្វើដែរអញ្ចឹងចង់សំណុកធ្វើចូលឃ្លៀងដែរអត់ទេខ្ញុំគិតរងតាហ៊ុនដៃតែមិនឃ្លៀងមកយើងមិនមែនណាញ៉ៃពេញហ្នឹងអូខេចឹងកុំឲ្យនេះថាហូបចឹងចឹងតាគេអានអរគុណអរគុណច្រើនចូលបាយនេះនៅពេលទៅចាក់កង្វាន់ជីឲ្យយើងចាក់ផងសេនេះជា3ដំណាក់កាលចឹងហ្នឹងអានេះអញ្ជើញបាទជា3ដំណាក់ថតថតថតអត់ឃើញខ្ញុំចុះថតអត់ឃើញកាត់ខាងអត់ទៅវីដេអូហើយកន្លែងនេះកន្លែងធ្វើស៊ូនអាចដល់មកអញ្ចឹងនេះធ្វើស៊ូនវិញហើយកន្លែងទៅមុខនោះធ្វើកីឡាកន្លែងកីឡាបាល់តោះកន្លែងហ្នឹងចំពោះហើយខាងក្រោយនេះធ្វើសាលាប្រជុំហោះធ្វើដូមេតេរីសម្រាប់អន្តេវាសកានសម្រាប់និស្សិតមកពីឆ្ងាយឆ្ងាយចេះដីដីសកលមកទៅដល់របងគេនោះពីដីដីណាដីគេនឹងជួបផ្លែកជុំផ្លែកជុំវាថ្លៃហើយដល់ក្បែរក្បែរហ្នឹងដល់ចង់100ជាងហើយតែមិនចង់150ដល់200ដុល្លារអត់ទៅបញ្ចុះតម្លៃវិញអត់បានចឹងដល់លោកជិវលេងបានថ្លៃឡើងអាត្មាគាត់ជំរាបជូនឯដល់ឧបពីមុនថាពីមុនប្រកាសនេះតា45អីទេបានចាប់ដល់ការបោកគ្រឹះភ្លាម100ដល់150ដុល្លារចឹងតម្លៃនេះអងឯងនៅតែឲ្យទៅជើងតាំងហើយលុបដីហើយចាក់ធ្នឹមហើយពេលឡើងសល់ចឹងវាមើលទៅរៀងកម្លាំងចិត្តវិញយូរឥឡូវនេះវាតឹងធុងដោយសារតែទៅពេលយើងធ្វើហើយលុបដីអស់អត់ឃើញអីទាំងអស់ប៉ណ្ណឹងយកអស់700,000 ដុល្លារយកតាំងពីខូងគ្រឹះតាំងពីស្អីស្អីទាំងអស់ប្រហែលសម្រាប់ប៉ណ្ណឹង700,000 ដុល្លារហើយតែធ្វើបុណ្យផ្កាហ្នឹងថ្ងៃទី19ខែហ្នឹងឡើងនេះតើទៅឡើងកីឡាបាល់តក់ខ្លះអីខ្មិតមិនសិនសិនមុនទឹក
ច្រើនចំពោះទៅពេលកដៅទៅវាហួតហួតទឹកស្បខ្ញុំដាក់ហូបច្រើនទៅពេលដាច់អស់ចូលមកសោះជួយមួយចឹងឡែកនេះលុបឯដល់ចន្ទននេះទៅពេលយើងចាក់អានោះហើយចាក់ដីលុបអស់ស្មើនេះវិញចាក់ដីលុបស្មើនេះយើងដាំឈើហើយអាចទៅទៅនោះទៅយើងធ្វើ packing land អីខាងនោះវិញខាងនេះលុបដីជុំជាងចាំមិនចាក់អញ្ចឹងណាដើម្បីទុកដីចាក់ដំជ័យមកមុនមកទឹកចាំពឹងគុំគ្រឹះ20ម៉ែត្រ21ម៉ែត្រចុះយូរហើយក៏អង្គយូរហើយយូរកាងនេះត្រូវធ្វើចាំអូខេជួយបងបានចាំបាទបងប្អូនអត់អង្គយុរន្តីសូមអត់សុខភាពល្អយុវនសុខកលសូមឲ្យបានសម្រេចជោគជ័យក្នុងបេសកកម្មបម្រើជាតិសម្រាប់សាសនាក្រមមេគីដល់ពងពួររបស់សម្តេចមហាបវរធិបតីនាយករដ្ឋមន្ត្រីក្រមមេគីរបស់សម្តេចតេជោសូមអត់អង្គបានសម្រេចជោគជ័យសំតាមគំនងបំផា8អខានឡើយចាំខ្លួនចាំផងបាទផ្ដល់កម្លាំងចិត្តធំឲ្យយើងផងអត់ថាហត់នឿយ